បាទខ្ចីទូរស័ព្ទអ្នកស្គាល់គ្នាហើយស៊ីដាច់បាទយកទៅប្រចាំបាទខ្ចីឲ្យយកតែឲ្យតាក់ទងអ្នកផ្ទះអ្នកអីចឹងណាបាទតែគាត់ថាដោយសារតែអត់លុយបាទចាយហើយអត់មានបាយហូបក៏យកទូរស័ព្ទបាទអ្នកដែលស្គាល់ហ្នឹងយកទៅប្រចាំទៅបាទដល់ពេលហើយតិចខ្លួនដល់ពេលបានបាទយប់ឡើងហ្នឹងក៏ត្រូវបានម្ចាស់ទូរស័ព្ទរកឃើញហើយសួររកទូរស័ព្ទអត់មានទូរស័ព្ទបាទហើយយកទូរស័ព្ទគេទៅប្រចាំក៏ត្រូវបានម្ចាស់ទូរស័ព្ទបាទដេញតាមមកបាទវាយបាទឡើងប៉ោងមុខឥឡូវត្រូវបានសមត្ថកិច្ចបាទខាត់យកទៅហើយបាទហើយសម្រាប់នីតិវិធីយ៉ាងម៉េចអាហ្នឹងទៅលើម្ចាស់ទូរស័ព្ទបាទតែម្ចាស់ទូរស័ព្ទប្តឹងឬមួយក៏មិនប្តឹងឬមួយក៏យកត្រឹមទូរស័ព្ទហើយបញ្ចប់បញ្ហាជាមួយនឹងគ្នាឬមួយយ៉ាងណាបាទទីតាំងចំណុចកន្លែងកាត់ហេតុនៅលើផ្លូវបេតុងបាទជាប់555ដែលស្ថិតនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញបាទខាងក្រោយនឹងផ្សារទឹកថ្លាហ្នឹងតែម្ដង។